ព្រោះជាធម្មតាតែដាច់ម៉ាស៊ីនត្រជាក់គឺ tenant របស់គាត់គឺពិបាកប្រើប្រាស់ណាស់ហើយដាច់ទឹកទៀតព្រោះដោយសារតែ booster pump ហ្នឹងវាខូចអញ្ចឹងដាច់ទឹកទៀតអស់ទាំងទឹកអស់ទាំងធាតុត្រជាក់អញ្ចឹង tenant របស់គាត់អ្នកដែលជួលអគាររបស់គាត់នៅតាមជាន់មួយ resident ហ្នឹងគឺក៏មានបញ្ហា complain ទៅគាត់ច្រើនគេទិញមកគឺសម្រាប់ប្រើប្រាស់រយៈពេល20ឆ្នាំអញ្ចឹងធ្វើម៉េចឲ្យវាប្រើប្រាស់បាន20ឆ្នាំគឺត្រូវតែ maintenance វាដិតដល់ឬក៏ការ maintenance អញ្ចឹងណាតើចំណុចណាខ្លះដែលខ្ញុំគួរតែដឹងមុនបងជម្រាបសួរសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Engineer Spa Podcast episode ទី1ដែលនៅក្នុង podcast របស់យើងនេះដែរយើងចង់ចែកម្លែកចំណេះដឹងទូទៅតាក់ទងជាមួយនឹងផ្នែកវិស្វកម្មក៏ដូចជារឿងរ៉ាវមួយចំនួនដែលយើងអត់បានដឹងនៅក្នុងអគារដែលយើងចេញចូលជារៀងរាល់ថ្ងៃហ្នឹងហើយថ្ងៃនេះខ្ញុំមានជាមួយនឹងវាគ្មិនកិត្តិយសពិសេសគឺខ្ញុំចង់ឲ្យបងជួយណែនាំខ្លួនហ្មងបងជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំប៊ុនលេងជាផ្នែកមួយនៃខាង World Brick Engineering ចាសួស្តីបងមិនដែរមករយៈនេះសុខសប្បាយទេបងធម្មតាអូនហៀងលពលបន្តិចតាក់ទងជាមួយនឹងខាង operation ហើយវាមានរឿងមួយចំនួនដែរកើតឡើងលើអគាររបស់យើងនេះអញ្ចឹងបងត្រូវការ check ជាមួយនឹងខាង team របស់បងដើម្បីជួសជុលថែទាំ system របស់យើងនេះកុំឲ្យមានបញ្ហាដោយសារតែដូចជាខាងបងគឺ engineer នេះគឺយើងធ្វើទាំងអស់ហ្មងអញ្ចឹងអាចនឹងមានការរវល់ច្រើនទេបងទាំងផ្នែក operation ហើយត្រូវ coordinate ជាមួយនឹង customer ក៏ដូចជាជាងអីផ្សេងៗដែរ Yes ហ្នឹងហើយខ្ញុំចង់សួរតិចបងថាបងចាប់អាជីពជា engineer នេះប៉ុន្មានឆ្នាំហើយបងបើគិតមកដល់ឥឡូវនេះវាចូលជាង 4-10 ឆ្នាំហើយដែលបងចាប់អាជីពជាខាងផ្នែកវិស្វកម្មនេះចាប់ផ្ដើមតាំងពីឆ្នាំ2012មកយូរដែរហើយមកដល់ហើយខ្ញុំជឿជាក់ថារយៈពេល10ឆ្នាំជាងដែលបងធ្វើនេះប្រហែលជាបងអាចជួបជាមួយនឹង case ច្រើនឬក៏ជួបជាមួយនឹង project ជាច្រើនតែខ្ញុំចង់សួរបងថាតើមាន project មួយណាដែលបងគិតថាគួរឲ្យតែលើកឡើងដើម្បីជាឲ្យអតិថិជនឬក៏ audience របស់យើងគាត់បានឃើញឬក៏គាត់បានដឹងពីបញ្ហាបច្ចេកទេសដែលបងធ្លាប់ជួបពីមុនមកដែលវាអាចបង្កជាលក្ខណៈថាជាការខាត់បងទៅលើផ្នែកហិរញ្ញវត្ថុឬក៏ខាត់បងពេលវេលាអីចឹងបងតើតើជាមួយនឹងសាច់រឿងវិស្វកម្មនេះបើនិយាយពីសេវាកម្មវិស្វកម្មទាំងមូលហ្មងគឺមានច្រើនមានតាំងពី design stage មកតាំងពី design បន្ទាប់មកចូលទៅតម្លើង install តម្លើងហើយនឹង service maintenance ហើយរឿងដែលកើតឡើងព្រោះដោយសារតែអាជីព experience bachelor experience របស់បងហ្មងគឺតាំងពីដើមមកដល់ឥឡូវភាគច្រើនក៏បងផ្ដោតទៅលើ installation ច្រើនមិនជានេះទេអញ្ចឹងខាងផ្នែក installation វាមានរឿងច្រើនគួរសមដែរក៏ប៉ុន្តែរឿងទាំងអស់ហ្នឹងគឺយើងអាចការពារទុកមុនបានទេហើយបើតាក់ទងជាមួយនឹងការតម្លើងប្រព័ន្ធធំមួយចំនួនហ្នឹងគឺខាងក្រុមហ៊ុនគឺគាត់មានខាងជាងជំនាញជាមួយនឹងការ support បច្ចេកទេសពីខាងក្រុមហ៊ុនឬក៏រោងចក្រ supplier ហ្នឹងតែគាត់ផ្ដល់ជាក្រុមបច្ចេកទេសមកជួយតម្លើងម៉ាស៊ីនធំៗទាំងអស់ហ្នឹងអញ្ចឹងវាអត់មានជាបញ្ហាចោតអីទេតែអ្វីដែលបងកត់ស្គាល់ឃើញបញ្ហាដែលកើតឡើងតាក់ទងជាមួយនឹងវិស័យវិស្វកម្មទៅលើអគារទាំងអស់គឺលើ maintenance system វិញអញ្ចឹងអគារ system ហ្នឹងគឺយើងតម្លើងហើយក៏ប៉ុន្តែការថែទាំ system ហ្នឹងបានជារឿងពិបាកឲ្យវាប្រឡងអាយុវិកាលវាបានវែងដែលអ្វីដែលយើង anticipate ទុកនឹងកុំឲ្យខាតលុយក្នុងការដោះដូរជួសជុលឬក៏ទិញsystem ហ្នឹងយកមកដោះដូរវិញចាមានអតិថិជនភាគច្រើនឬក៏អ្នកដែលគាត់ជាម្ចាស់អគារគាត់គិតថាយើងមិនចាំបាច់ធ្វើការ maintenance រហូតទេចាំពេលដែលមានបញ្ហាចាំយើងរកជាងមកជួសជុលតើបងគិតថាការគិតបែបហ្នឹងវាមិនដែរបងហើយបងយល់ឃើញយ៉ាងណាដែរឬក៏បងមានជាឧទាហរណ៍អីដែលអាចលើកឡើងបានតាក់ទងជាមួយនឹងសាច់រឿងហ្នឹងអានេះជាផ្នត់គំនិតរបស់ប្រជាជនយើងហើយតាំងពីដើមមកគឺអត់ដែលគិតថា maintenance ហ្នឹងវាជារឿងសំខាន់ទេគាត់ថា service maintenance ហ្នឹងគឺជាការខ្ជះខ្ជាយលុយទៅវិញទេតែជាក់ស្ដែងទៅ service maintenance ទាំងអស់ហ្នឹងវាជា investment មួយការពារខ្លួនយើងជាខែលការពារខ្លួនយើងកុំឲ្យយើងចាយលុយកញ្ចប់ធំដើម្បីដោះដូរ spare part ឬក៏ដោះដូរ system ទាំងមូលហ្នឹងឡើងវិញវាជាខែលការពារក៏ពិតមានសាច់រឿងមួយដែលបងធ្លាប់ជួបប្រទះតាក់ទងមួយ service maintenance ហ្នឹងដែលខាងម្ចាស់អគារហ្នឹងគឺគាត់ខ្វះការ maintenance អគាររបស់គាត់ហ្នឹងដោយសារតែគាត់ចង់សន្សំចៃលុយរបស់គាត់ហ្នឹងគាត់អត់ជួលខាង service maintenance មកជួសជុល system របស់គាត់ទេហើយចែកដានអី system អគាររបស់គាត់ហ្នឹង
ទទួលនៅ meeting ដ៏ធំមួយមានថ្នាក់ដឹកនាំគួរសមដែរមកចូលរួមប្រជុំនៅអគារបកតហ្នឹងណាហើយចៃដន្យពេលហ្នឹងគឺអឺប្រព័ន្ធ booster pump បកតប្រព័ន្ធបូមទឹកបកតនៅក្រោមអគារហ្នឹងគឺវាមានបញ្ហាខូចដោយសារទូសេខ្សែភ្លើងខូចដាច់ទឹកព្រោះទឹករុញមកអត់កើតដាច់ទឹកដល់ពេលនៅអគារជាន់ដែលគាត់ប្រជុំហ្នឹងត្រូវការម៉ាស៊ីនត្រជាក់បកតដាក់ដល់ chiller system អញ្ចឹងត្រូវការទឹកដើម្បីយកមកស្អំsystem ទាំងមូលហ្នឹងដើម្បីឲ្យរ៉ានបានតែដោយសារតែដាច់ទឹកអត់មានទឹកស្អំធ្វើឲ្យម៉ាស៊ីនត្រជាក់ហ្នឹងក៏មានបញ្ហាខូចឡើងអួលដែរអញ្ចឹងអត់មានធាតុត្រជាក់ដល់ពេលបាត់ធាតុត្រជាក់ទៅចំពេលថ្ងៃពងតែក្តៅផងគេពងប្រជុំអញ្ចឹងធ្វើឲ្យ meeting ទាំងមូលហ្នឹងត្រូវ cancel ចោលaudience ខាងភ្ញៀវ customer គាត់ហ្នឹងក៏មិនពេញចិត្តគាត់ធ្វើការ complain ហើយទាមទារសំណងគាត់អញ្ចឹងគាត់ត្រូវចាយលុយសំណងទៅខាងអ្នកប្រជុំផងត្រូវសំណងទៅខាងtenant របស់គាត់ព្រោះជាធម្មតាតែដាច់ម៉ាស៊ីនត្រជាក់គឺ tenant របស់គាត់គឺពិបាកប្រើប្រាស់ណាហើយដាច់ទឹកទៀតព្រោះដោយសារតែ booster pump ហ្នឹងវាខូចអញ្ចឹងដាច់ទឹកទៀតអស់ទាំងទឹកអស់ទាំងធាតុត្រជាក់អញ្ចឹង tenant របស់គាត់អ្នកដែលជួលអគាររបស់គាត់នៅតាមជាន់មួយ resident ហ្នឹងគឺក៏មានបញ្ហា complain ទៅគាត់ច្រើនអញ្ចឹងគាត់ត្រូវចាយលុយសងទៅខាងអ្នកប្រជុំផងសងជាចិត្តទៅខាង tenant គាត់ផងហើយគាត់ចាយលុយមកកញ្ចប់ទៀតដើម្បីជួសជុលbooster pump របស់គាត់ហ្នឹងទៀតវាចាយច្រើន បើនិយាយដល់បញ្ហាភ្លើងហ្នឹងគឺសំខាន់មែនតើសារអាកាសធាតុឥឡូវវាក្តៅស្រាប់ផងអញ្ចឹងបើយើងចង់ធ្វើការក្តៅឬក៏កិច្ចប្រជុំអីក្តៅគឺថាដាច់ភ្លើងគឺចប់ហើយអានេះខ្ញុំនឹកឃើញដល់ពាក្យខ្មែរមួយដែលគេនិយាយថាចង់ចំណេញដាច់ចំណងណាអញ្ចឹងនៅពេលដែលគាត់គិតថាអត់ចង់ចំណាយលុយទៅធ្វើការចំណាយលើ maintenance ឬក៏ check up ជាប្រចាំទៅជាគាត់នៅពេលដែលមានកម្មវិធីពិសេសគាត់បាត់បង់ទាំងភ្ញៀវបាត់បង់ទាំងថវិការបស់គាត់ទៀតហើយខ្ញុំចង់សួរបងដែរតាក់ទងជាមួយនឹងអាគារមួយពេលច្រើនយើងដើរទៅក្នុងនាមជាអ្នក visit យើងចូលទៅដល់យើងឃើញអាគារហ្នឹងស្អាតដែរប៉ុន្តែនៅពីខាងក្នុងហ្នឹងក្នុងជ្រុងបងជាអ្នកបច្ចេកទេសតើបងគិតថានៅខាងក្នុងហ្នឹងតើវាអាចនឹងមានបញ្ហាអីឬក៏ប្រព័ន្ធអីគេខ្លះដែលខាងបងបានដំឡើងដើម្បីគ្រប់គ្រងអាគារហ្នឹងដើម្បីឲ្យអតិថិជនគាត់ដើរចូលមកគាត់ទទួលបានអារម្មណ៍ល្អអញ្ចឹងណាអូនចង់ផ្ដោតទៅលើហានិភ័យផ្សេងផងណាចាអូខេតាក់ទងជាមួយនឹងអាគារហ្នឹងយើងជាធម្មតាយើងដើរមកយើងឃើញអាគារស្អាតដែរមានកញ្ចក់មានអីស្អាតខ្ពស់ស្កមស្កាយអញ្ចឹងណាក៏ប៉ុន្តែក្នុង component របស់អាគារទាំងអស់វាមានច្រើនវាមានធាតុផ្សំច្រើនវាមានតាំងពីសំណង់វាមានតាំងពី architecture នៅក្នុងហ្នឹង decor ហើយនឹង MEP system អញ្ចឹងបើសិនជាយើងនិយាយអំពីសំណង់ទាំងមូលហ្នឹងវាគ្រាន់តែជាគ្រោងឆ្អឹងជាស្បែកជាមុខមាត់របស់មនុស្សយើងទេក៏ប៉ុន្តែប្រព័ន្ធ MEP system ហ្នឹងគឺជា organ គឺជាគ្រឿងក្នុងរបស់អាគារទាំងមូលហ្នឹងដើម្បីឲ្យអាគារទាំងមូលហ្នឹងរ៉ានបានហើយវាមានហានិភ័យច្រើនណាស់តើតើជាមួយនឹងsystem ទាំងអស់ហ្នឹងបើសិនជាយើងអត់យកចិត្តទុកដាក់ថែទាំវាត្រឹមត្រូវអញ្ចឹងណាដូចគ្រឿងប៉ាសារពាង្គកាយរបស់យើងអញ្ចឹងនៅពេលដែលយើងជាធម្មតាយើងត្រូវការ organ ទាំងអស់ហ្នឹងដើម្បីរស់រានមានជីវិតអញ្ចឹងនៅពេលដែលវាមានបញ្ហាណាមួយកើតឡើងទៅលើ organ របស់យើងបញ្ហាលើសួតថ្លើមបេះដូងធ្វើយើងឈឺទៅការពេទ្យចូលពេទ្យហើយបើសិនជាអ្នកខ្លះអាចឈានទៅដល់ការវះកាត់ដូងគ្រឿងក្នុងផ្សេងដែលវាចាយលុយកាន់តែច្រើនអញ្ចឹងបើសិនជាការពារទុកមុតយើងធ្វើលំហាត់ប្រាណញ៉ាំអាហារល្អគឺយើងអាច prevent អានឹងបានច្រើនដូចគ្នាតើតើជាមួយវិស្វកម្មនេះក៏ដូចគ្នាដែរគឺបើសិនជាយើងមានការថែទាំវាត្រឹមត្រូវសម្អាតវាល្អគឺ system ទាំងអស់នោះនឹងជួយយើងឲ្យរ៉ានអាគាររបស់យើងនឹងបានយូរអង្វែងចុះបងគិតថាការរៀបចំផែនការនៃការថែទាំអាគារអាហ្នឹងវាជារឿងមួយដែលអាចជួយសន្សំសំចៃរបស់ទៅខាងម្ចាស់អាគារឬក៏ម្ចាស់អចលនទ្រព្យបានដូចមិនដែរបងតើតើជាមួយនឹងការសន្សំសំចៃវិញបើសិនជាម្ចាស់អាគារដែលពួកគាត់យល់ដឹងអំពីផ្នែកហិរញ្ញវត្ថុបានច្រើនគាត់នឹងមានការ reflect វៃឆ្លាតភ្លាមក្នុងការថែទាំអាគារមុននឹងឲ្យវាជាឥទ្ធិពលអាក្រក់ខាងផ្នែកហិរញ្ញវត្ថុនៅពេលវេលាច្រើនឲ្យគាត់វិញដូចឥឡូវឧទាហរណ៍ដូចជាសារពាង្គកាយរបស់មនុស្សយើងអញ្ចឹងយើងបើសិនជាយើងចង់ឲ្យសុខភាពរបស់យើងល្អគឺយើងត្រូវធ្វើលំហាត់ប្រាណឲ្យត្រឹមត្រូវយើងត្រូវហូបអាហារដែលល្អជួយដល់សុខភាពហើយកុំមានទម្លាប់អាក្រក់ច្រើនទាំងអស់ហ្នឹងគឺជាការ maintenance របស់យើងតិចហើយអ្នកខ្លះនៅពេលដែលគាត់មានថវិកាគួរសមគាត់ធ្វើ check up ទៀត
check up សុខភាពបកកទៀតអាច3ខែម្ដង6ខែម្ដងឬក៏1ឆ្នាំម្ដងទៀតអញ្ចឹងទាំងអស់ហ្នឹងវាជាចំណុចតូចដែលអាចជួយយើងជួយសុខភាពរបស់យើងឲ្យរឹងមាំដូចគ្នាអាគារបកកក៏ដូចគ្នាដែរអញ្ចឹងបើសិនជាកលេចមើលអាគារបកកបើសិនជាគាត់3ឆ្នាំក្នុងការ investment ក្នុងការវិនិយោគទុនណាគាត់ជាយល់ថា service maintenance ទាំងអស់គឺជួយគាត់បានច្រើនក្នុងការការពារគាត់ជាខែការពារគាត់កុំឲ្យគាត់ចាយលុយធំដើម្បីទៅព្យាបាលអាព្យាបាលបានវាចាយលុយធំអាជួសជុលថែទាំហ្នឹងវាតិចទេអញ្ចឹងគាត់សុខចិត្តជួសជុលថែទាំវាឲ្យកុំឲ្យវាទៅដល់link ទៅដល់កើតជំងឺធំធ្វើឲ្យដូរ system ទាំងមូលឥឡូវឧទាហរណ៍ថាអាគារបកកហ្នឹងរ៉ានដោយប្រព័ន្ធ chiller system ដែលគាត់ចាយលុយទុនដំបូងដែលគាត់ទិញ system ហ្នឹងមកវាចូល$800,000ដើម្បីរ៉ានដើម្បីដាក់ម៉ាស៊ីនត្រជាក់នៅតាមអាគាររបស់គាត់ហ្នឹង$800,000អញ្ចឹង$800,000វាមានអាយុកាលរបស់វាហើយអញ្ចឹងគាត់អាចគេទិញមកគឺសម្រាប់ប្រើប្រាស់រយៈពេល20ឆ្នាំអញ្ចឹងធ្វើម៉េចឲ្យវាប្រើប្រាស់បាន20ឆ្នាំគឺត្រូវតែ maintenance វាដិតដល់បើសិនជាយើងអត់ maintenance វាដិតដល់ system ទាំងអស់ហ្នឹងវានឹងកាត់ខាតអាយុភ្លាមអាចនឹងធ្លាក់អាយុពី20ឆ្នាំមកត្រឹមតែ10ឆ្នាំឬក៏8ឆ្នាំ7ឆ្នាំអញ្ចឹងធ្វើឲ្យគាត់ចាយលុយមិនតាន់ទៅដល់20ឆ្នាំផងគាត់ចាយលុយ$800,000ដើម្បីទិញ system ហ្នឹងមកទៀតអញ្ចឹងវាចាយលុយច្រើនបើសិនជាគាត់ maintenance វាដិតដល់ team service maintenance ហ្នឹងអាច prolong ជីវិតរបស់system ហ្នឹងជាងការអាចលើស20ឆ្នាំហ្នឹងទៀតទៅដល់25ឆ្នាំ30ឆ្នាំអញ្ចឹងគាត់កាន់តែចំណេញលើហ្នឹងអញ្ចឹងមានន័យថាការ maintenance ហ្នឹងមិនត្រឹមតែថែទាំហើយធ្វើឲ្យគ្រឿងម៉ាស៊ីនទាំងអស់ហ្នឹងវាដើរល្អប៉ុន្តែវាថែមទាំងជួយឲ្យអាយុកាលនៃផលទាំងអស់ហ្នឹងវាបានកាន់តែយូរទៀតអូខេបងចុះបើសិនជាខ្ញុំជាម្ចាស់អចលនទ្រព្យហើយខ្ញុំចង់ទិញសេវាកម្មឬក៏ការ maintenance អញ្ចឹងណាតើចំណុចណាខ្លះដែលខ្ញុំគួរតែដឹងមុនបងជាធម្មតានៅពេលដែលអូនចង់ជ្រើសរើសយកសេវាកម្ម maintenance MVP ហ្នឹងមុននឹងចូលដល់ចំណុចហ្នឹងអូនឯងត្រូវយល់ពីខ្លួនឯងជាមុនសិនតើអាគាររបស់អូនហ្នឹងមាន system អីគេខ្លះនៅក្នុងហ្នឹងហើយបន្តមកទៀតមកគឺ system ទាំងអស់ហ្នឹងអូនឯងតម្លើងយូរនៅអាយុកាលមួយឆ្នាំហើយ system ទាំងអស់ហ្នឹងដល់ពេលដល់ឯងតម្លើងហ្នឹងវាជួបបញ្ហាគេខ្លះពីមុនមកទាំងអស់ហ្នឹងព័ត៌មានទាំងអស់ហ្នឹងគឺជាព័ត៌មានចាំបាច់សម្រាប់ឲ្យទៅខាង MVP service provider ហ្នឹងគាត់ចេញ quotation ចេញតម្លៃមកឲ្យស័ក្តិសមជាមួយនឹងអាគាររបស់បងអូនមកកុំឲ្យគាត់ចូលមក estimate ខ្លួនឯងចេះតែ estimate ចោលអញ្ចឹងទៅវាធ្វើឲ្យខុសជាងការ calculate ហ្នឹងវាអាចថ្លៃពេកឬក៏ថោកពេកអត់ស័ក្តិសមជាមួយនឹងតម្លៃដែលត្រូវធ្វើជាក់ស្ដែងចាចុះបើសិនជាពីខាង WBE បងជាក់ស្ដែងហ្មងតើខាងបងមានសេវាកម្មអីគេខ្លះបើសិនជាមានអាគារមួយនឹងតើបងនឹងជួយ support ទៅលើការ maintenance ផ្នែកណាខ្លះដែរបងអូខេមុននឹងចូលដល់សេវាកម្ម maintenance ហ្នឹងបងសូមនិយាយពីប្រព័ន្ធ system ទាំងអស់ហ្នឹងសិនដើម្បីឲ្យខាង audience សួរស្ដាប់ដែរជាធម្មតាប្រព័ន្ធ MEP ហ្នឹងគឺបែងចែកចេញជាប្រព័ន្ធ mechanical electrical plumbing mechanical ហ្នឹងគឺផ្ដោតទៅលើប្រព័ន្ធម៉ាស៊ីនត្រជាក់និងប្រព័ន្ធខ្យល់របស់អាគារ electrical ហ្នឹងគឺផ្ដោតទៅលើប្រព័ន្ធភ្លើងតូចនិងតូចខ្លាំង low voltage និង shallow voltage ក៏ប៉ុន្តែវាទាក់ទងជាមួយនឹង MB ដែរប្រព័ន្ធ medium voltage ដែរតែ medium voltage ហ្នឹងក្រៅអាគារតិចវាឆ្ងាយតិចណាតែហ្នឹងក៏មានពួកបង maintenance នេះគ្នាដែរទី3ហ្នឹងគឺទាក់ទងជាមួយនឹង plumbing system ហ្នឹងគឺប្រព័ន្ធទឹកស្អាតនិងទឹកកខ្វក់ទឹកស្អាតចូលមកអាគារនិងទឹកកខ្វក់ដែលត្រូវបញ្ចេញទៅវិញហ្នឹងហើយនៅក្នុង plumbing system នោះវាមាន fire protection system ដែរទាក់ទងជាមួយនឹងប្រព័ន្ធការពារអគ្គិភ័យ fire alarm sprinkler តាក់ទង hose reel ឬក៏ extinguisher ហ្នឹងទាំងអស់ហ្នឹងវាជា fire protection system សូមនិយាយខ្មែរតិចណាព្រោះខ្លាចនិយាយអង់គ្លេសទៅគ្នាយើងខ្លះគាត់ចាប់អត់ជាប់fire protection system ហ្នឹងគឺប្រព័ន្ធការពារអគ្គិភ័យហើយនៅក្នុងប្រព័ន្ធការពារអគ្គិភ័យដែលយើងផ្ដោតលើធំហ្នឹងគឺ fire alarm ហ្នឹងគឺរោ alarm សម្រាប់ការពារយើងពេលដែលវាលោតរោទៅយើងអាចដឹងថាមានអគ្គិភ័យកាត់ណាយើងរត់គេចខ្លួនបាន sprinkler system ហ្នឹងគឺប្រព័ន្ធបាញ់ទឹកស្វ័យប្រវត្តិរបស់អគារដើម្បីផលិតអគ្គិភ័យកើតឡើងជាក់ស្ដែងហ្នឹងextinguisher គឺបំពង់ដែលយើងកាន់មកផលិតហើយ hose reel ហ្នឹងគឺតយោវែងដែលយើងអូសមកដើម្បីបាញ់
ទាំងអស់នោះវាជា system របស់ fire protection system ក៏ប៉ុន្តែវាមានច្រើនជាងនឹងទៀតតែបងសូមលើកទៅប៉ុណ្្នឹងវាមាន fire suppression system មានអីផ្សេងៗទៀតហើយតាក់ទងជាមួយនឹងសេវាកម្មពី service maintenance ពីខាង WBE វិញទៅលើតម្រែតំលើ system ដែលបងរៀបរាប់ខាងលើហ្នឹងមានសេវាកម្មពួកបងបែងចែកចេញជា3ធំៗសេវាកម្មទី1គឺផ្ដោតទៅលើ preventive maintenance គឺតម្រែតំមុននឹងរឿងនឹងកើតឡើងតម្រែតំមុននឹងរឿងនឹងកើតឡើងមានអីគេខ្លះឧទាហរណ៍ងាយយល់ងាយស្រួលយល់គឺដូចជាម៉ាស៊ីនត្រជាក់អញ្ចឹងមុននឹងវាខូចឬក៏ម៉ាស៊ីនត្រជាក់នៅពេលដែលយើងតម្លើងហើយនៅផ្ទះក៏ដោយអីក៏ដោយជាធម្មតាគឺទៀមទាត្រូវការតម្រែតំវាដិតដល់បើយើងនៅផ្ទះម៉ាស៊ីនត្រជាក់របស់យើងជួនកាល3ខែឬក៏6ខែម្ដងយើងហៅជាងមកលាងហ្នឹងគឺជាសេវាកម្មតម្រែតំហ្នឹងលាងតាំងពីក្បាលតាំងពីកន្ទុយរបស់វាកុំឲ្យកំណកដីហើយគេពិនិត្យមើលគ្រឿងបង្គំរបស់វាមានគ្រឿងណាមានបញ្ហាហើយទី3នេះគឺពិនិត្យមើល gas តើ gas មានលេចធ្លាយឬក៏ខ្វះបាត់បង់ gas អីអត់ទាំងអស់នោះវាជាសេវាកម្មតម្រែតំ preventive maintenance មុននឹងsystem នឹងកើតឡើងចឹងក៏ប៉ុន្តែទាំងអស់នោះវា saving មែនតើpreventive maintenance ហ្នឹងណាឥឡូវឧទាហរណ៍ដូចនិយាយពីម៉ាស៊ីនត្រជាក់នឹងដដែលចុះបើសិនជាយើងអត់បាន preventive maintenance វាដិតដល់ទេអត់បានធ្វើតម្រែតំវាដិតដល់ទេក្បាលរបស់ម៉ាស៊ីនត្រជាក់ក៏កកដីខ្លាំងកន្ទុយម៉ាស៊ីនត្រជាក់ក៏កកដីខ្លាំងអញ្ចឹងនៅពេលដែលយើងចុចប្រើប្រាស់នេះយើងចុចប្រើប្រាស់ទីម៉ាស៊ីនត្រជាក់នោះវាត្រូវអូសខ្លាំងហើយដើម្បីផ្ដល់ធាតុត្រជាក់មកខ្លាំងឥឡូវក្បាលវាកកស្ទះដីបាត់ហើយកន្ទុយវាកកស្ទះដីបាត់ហើយអញ្ចឹងចង់ផ្ដល់ធាតុត្រជាក់ឲ្យមកបន្ទប់នឹងត្រជាក់បានធម្មតាវិញដដែលវាត្រូវធ្វើម៉េចគឺត្រូវរត់doubleរត់ខ្លាំងជាងមុនសន្ទុះវាខ្លាំងជាងមុន compressor វារត់ខ្លាំងជាងមុនដើម្បីផ្ដល់ធាតុត្រជាក់មកឲ្យតាមអ្វីដែលយើងចង់បានហ្នឹងទាំងអស់ហ្នឹងណាវាជួយធ្វើវាបង្កឲ្យការប្រើប្រាស់ភ្លើងរបស់យើងអគ្គិសនី bill utility bill របស់យើងថ្លៃភ្លើងរបស់យើងចេញមកនោះវាថ្លៃខ្លាំងអាចកើនឡើង5-10% 30%អាហ្នឹងបងនិយាយពីឧទាហរណ៍តាពីresidential ទេតាមផ្ទះនីមួយៗចុះបើអគារទាំងមូលកើនឡើងចឹងទាំងអស់ថ្លៃភ្លើងកើនឡើង5-10-30%អញ្ចឹងឥឡូវបើសិនជាភ្លើងមួយខែយើងបង់អស់$10,000 30% ថែមទៀតអញ្ចឹងថែម$3,000 ថែមទៀត$13,000មួយខែ$13,000 $3,000 អញ្ចឹងបើសិនជា$3,000ហ្នឹងបូកចូលគ្នាមួយឆ្នាំពី10ខែវាចូល30,000ជាង30000ជាងជួនកាលកញ្ចប់30000ជាងចង់ថ្លៃជាងកញ្ចប់ថវិកាដែលគាត់ចាយទៅហ្នឹងចេះខ្ចីទៅហ្នឹងចង់ថ្លៃជាងកញ្ចប់ preventive maintenance ដែលគាត់ទិញពីពួកបងទៀតអាហ្នឹងចង់ឲ្យគាត់យល់កន្លែងហ្នឹងដែរការ save វិញណាហើយសេវាកម្មទី2ដែលពួកបងមានហ្នឹងគឺon site engineer ទៅខាងគាត់ណា station នៅខាងគីបគាត់ហ្នឹងបើសិនជាពេលច្រើនតតាអគារខ្ពស់អគារធំដែលពួកគាត់ត្រូវការមាន standby engineer ទៅស្ងាត់ជួសជុលសេវាកម្មជួសជុលប្រព័ន្ធ system MEP របស់គាត់នឹងជាប្រចាំហ្នឹងมันគាត់ត្រូវការសេវាកម្មហ្នឹងអញ្ចឹងពួកបងក៏មានកញ្ចប់សេវាកម្មហ្នឹងដែរទៅ on site station ហ្នឹងហើយសេវាកម្មទី3នោះគឺតាក់ទងជាមួយនឹងcorrective maintenance ឬក៏ reactive maintenance reactive បានន័យថាតើតើរឿងនឹងកើតឡើងបានយើង react ទៅយើងទៅចូលទៅជួសជុលអាហ្នឹងអាចថាពួកគាត់អាហ្នឹងផ្ដោតទៅលើ general customer ឧទាហរណ៍ថាទូភ្លើងរបស់គាត់ឆេះ accident កើតឡើងភ្លាមគាត់ទេហៅពួកបងមកគ្រើពួកបងមានសេវាកម្មទៅ response ជួសជុលឲ្យគាត់បានភ្លាមinteresting ខ្ញុំចាប់បានចំណុចមុននឹងដែលបងនិយាយតាក់ទងជាមួយនឹងថ្លៃភ្លើងតាមពិតភាគច្រើនពេលដែលយើងនេះយើងគិតថាអូខ្ញុំឡើងថ្លៃភ្លើងដោយសារតែខ្ញុំប្រើច្រើនតាមពិតគឺមិនមែនទេនៅពេលដែលស្ដាប់ពីបងទៅមិនដឹងថាតាមពិតម៉ាស៊ីនរបស់យើងដែលជាអ្នកធ្វើឲ្យយើងនឹងឡើងថ្លៃភ្លើងច្រើនដោយសារមិនមែនយើងអ្នកប្រើច្រើនទេអូខេបង interesting មែនតើអញ្ចឹងក៏អរគុណច្រើនបងសម្រាប់ចូលរួមក្នុងការថ្ងៃនេះដែរបងហើយខ្ញុំគិតថាទស្សនិកជនទាំងអស់គ្នាក៏អាចនឹងរៀនបានច្រើនដែរពី
វីដេអូរបស់យើងថ្ងៃនេះដែរដោយសារតែយើងបានដឹងថានៅពេលដែលយើងអត់ធ្វើការចំណាយទៅលើការថែទាំវានឹងជួបហានិភ័យជាច្រើននៅថ្ងៃអនាគតនិងខាត់បងពេលវេលាក៏ដូចជាខាត់អស់ថវិកាយើងច្រើនផងដែរហើយសម្រាប់ episode របស់យើងថ្ងៃនេះគឺបានចប់ត្រឹមហ្នឹងហើយជួបគ្នាជាមួយនឹង episode បន្តទៀត